ូបនាយករដ្ឋមន្ត្រីសសុខាណែនាំចៅវៃខេត្តត្បូងឃ្មុំថ្មីគៀកោអ្នកវិនិយោគនិងបង្កើតកញ្ចប់ទេសចរបន្ថែមប្រិមត្តរដ្ឋសិកជនឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្នុងពិធីប្រកាសចូលកាន់មុខតំណែងឯកឧត្តមប៉ែនកុសលអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំថ្មីកាលពីរសៀលថ្ងៃទី11ខែកក្កដាឆ្នាំ2024បានផ្ដល់អនុសាសន៍ឲ្យអភិបាលខេត្តថ្មីខិតខំតាក់ទាញរកអ្នកវិនិយោគនិងរៀបចំកាយឆ្នៃបង្កើតកញ្ចប់ទេសចរថ្មីថ្មីបន្ថែមទៀតដើម្បីតាក់ទាញអ្នកទេសចរឯកឧត្តមឧបនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ថាលោកអភិបាលខេត្តថ្មីត្រូវខិតខំប្រើប្រាស់ឲ្យបានគ្រប់វិធីសាស្ត្រដើម្បីគៀកគោគម្រោងវិនិយោគតម្លៃ5លានដុល្លារចុះដែលរាជរដ្ឋាភិបាលប្រគល់សិទ្ធិសម្រេចនិងខិតខំរៀបចំកាយឆ្នៃបង្កើតកញ្ចប់ទេសចរថ្មីថ្មីបន្ថែមទៀតដើម្បីតាក់ទាញទេសចរក្នុងស្រុកបន្ថែមលើនោះរដ្ឋបាលខេត្តថ្មីក៏ត្រូវធ្វើជាគំរូក្នុងការបណ្ដុះនិងសាបព្រោះវប្បធម៌ស្អាតស្អំតម្លាភាពនិងគុណភាពនៃការអនុវត្តគម្រោងអភិវឌ្ឍនានាចាប់ពីថ្នាក់ខេត្តរហូតដល់ថ្នាក់ឃុំសង្កាត់ក៏ដូចជាការស្ថាបនាផ្លូវជាដើមទន្ទឹមគ្នានោះអភិបាលខេត្តថ្មីត្រូវយកចិត្តទុកដាក់ពង្រឹងសន្តិសុខតាមខ្សែបន្ទាត់ព្រំដែនជាពិសេសធានាការពារបរណភាពទឹកដីទប់ស្កាត់ឲ្យបាននូវការនាំចូលទំនិញគ្មានគុណភាពដើម្បីការពារសុខុមាលភាពប្រជាជនទប់ស្កាត់បង្ក្រាបគ្រប់ទម្រង់នៃអំពើជួញដូរមនុស្សពង្រឹងការអនុវត្តច្បាប់ចរាចរណ៍បង្ក្រាបបទល្មើសលបាញ់ស៊ីសងខុសច្បាប់និងក្រុមក្មេងទំនើងសម្រំលឹកថាឯកឧត្តមប៉ែនកុសលត្រូវបានព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជាត្រាបង្គាប់ផ្លាស់ប្ដូរពីអភិបាលខេត្តឧត្តរមានជ័យទៅកាន់ខេត្តត្បូងឃ្មុំកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2024